សម្រាប់ថ្ងៃនេះក្រុមហ៊ុនហៅរត់ណាធ្វើការលក់បញ្ចុះតម្លៃទៅលើផ្សាយតាមផលិតផលនាំចូលមកពីប្រទេសថៃដោយក្រុមហ៊ុនហៅរត់បាទនៅសាខាទឹកសាតំបន់បាទនេះយើងអាចស្ដាប់ថាមកបាយអត់ទៅខាងណៃហើយមានគុណភាពវាអាចកំចាត់អើបាទល្អបាទនេះជាសម្រាប់